បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីបាទថ្ងៃនេះខ្ញុំមកថតទស្សនវិជ្ជានៅខាងបាទសាលាបាទពងពីដើមមនុស្សបឋមសិក្សាពងពីដើមឃុំរហ័សទឹកស្រុកឃុំរៃខេមទីមានជ័យហ្នឹងទឹកលិចបងប្អូនទឹកលិចហើយបាទទឹកលិចថ្ងៃនេះខែទី7ខែតុលាឆ្នាំ2022បងប្អូនឃើញទឹកលិចសាលារៀនអស់ហើយទឹកទើបតែឡើងមកថ្មីទេខ្ញុំ3ថ្ងៃហើយអានេះលេខរាល់ឆ្នាំគឺមិនគ្រូលេខរាល់ឆ្នាំរាល់ឆ្នាំដោយសារដីទាបដោយសារដីទាបស្លាចាក់ដែរមួយឆ្នាំបានតែតិចឆ្នាំបាន10ឡាន20ឡានបានតិចទៅខ្វះបច្ច័យបច្ច័យខ្លះបាទឆ្នាំបាទជម្រាបសួរបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសបាទខ្ញុំបាទជាតំណាងអយនៅសាលាឧបសម្ព័ន្ធពូពីដើមនៅភូមិពូពីដើមឃុំរហ័សទឹកស្រុកអង្គរបូរីខេត្តបន្ទាយមានជ័យបាទថ្ងៃនេះខ្ញុំសូមសំណូមពរដល់សប្បុរសជននៅក្នុងប្រទេសនិងក្រៅប្រទេសដែលបានឃើញទិដ្ឋភាពនៅក្នុងសាលាឧបសម្ព័ន្ធរបស់យើងខ្ញុំនៅឃុំរហ័សទឹកនេះស្រាប់បាទដោយរាល់ឆ្នាំសាលាយើងខ្ញុំបានលិចទឹកជារៀងរាល់ឆ្នាំហើយក្នុងការសិក្សារបស់សិក្សានុសិស្សបានឈប់សម្រាកបាទដូច្នេះខ្ញុំសូមអំពាវនាវដល់សប្បុរសជនក្នុងក្រៅប្រទេសដែលមានសទ្ធាចូលរួមក្នុងការចាក់ដីនៅទីធ្លាសាលាឧបសម្ព័ន្ធពូជដើមបាទក្នុង1ឡានឆ្នាំទៅមិញដែលចាក់ក្នុង1ឡានគិតជាដុល្លារ$7បាទបើជាលុយបាតស្មើនឹង260បាតអរគុណបាទអញ្ចឹងសាលានេះលេខរាល់ឆ្នាំបាទលេខរាល់ឆ្នាំលេខប៉ះចាំសិស្សសាលារៀនទេហ្នឹងរៀនសិស្សរៀនរហូតអញ្ចឹងបងប្អូនបាទអ្នកគ្រប់គ្រងសាលារៀនបាទនាយកឲ្យគ្រូបាទខ្ញុំជាដំណាក់គណៈគ្រប់គ្រងនៅសាលាបឋមនេះបាទនាយកនៅរហ័សទឹករហ័សទឹកបាទសិស្សបានរៀនសិស្សមកអត់បានរៀនទេថ្ងៃទី7ខែតុលាឆ្នាំ2022បាទនៅខ្ញុំថតទស្សនវិជ្ជានេះចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះហើយបើឃើញបាទការព្រាវនាវរបស់អ្នកគ្រប់គ្រងសាលាហើយសូមមេត្តាជួយដល់សាលាផងដោយសារសាលានេះលេខទឹករាល់ឆ្នាំតែបងប្អូនឃើញនេះទស្សនវិជ្ជានៅក្នុងសាលាពោពីដើមស្លាយគេណាយោពោពីដើមនេះបាននេះលេខទឹករាល់ឆ្នាំបងប្អូននេះលេខ3 4ថ្ងៃហ្នឹងនេះសិស្សអត់បានរៀនទេអត់បានរៀនទេបាទជើខ្ញុំក៏សូមប្រកាសអូលោកគ្រូឈប់សំលេងទូរស័ព្ទលោកគ្រូផងឈប់បាទឲ្យលោកគ្រូប្រកាសដែរបាទ0ប្រមាណបាទលេខទូរស័ព្ទរបស់ខ្ញុំបាទ097 92 65 441ជាបាទដល់ទៀត097 92 65 441បាទបានអញ្ចឹងបាទបើមានសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសបាទចង់ចូលរួមជួយចាក់ដីនៅសាលាបាទបឋមសិក្សានៅភូមិពោពីដើមនេះអាចទំនាក់ទំនងតាមលេខទូរស័ព្ទលោកគ្រូក៏បានឬក៏តាមរយៈបាទខ្ញុំបាទក៏បានដែលខ្ញុំបានដាក់លេខទូរស័ព្ទនិងគណនី Facebook ខ្ញុំបាទនៅលើវីដេអូនោះជាស្រេចបាទទឹកអត់លេខដល់សាលាទេប៉ុន្តែលេខទីធ្លាបាទលេខទីធ្លាអូចាំតែមិនដល់សាលាចាំមានរឿងខ្សោយជាមុនប៉ុន្តែអត់ទាន់ដឹងដែរទឹកជាមួយទៀតមើលថ្ងៃទី4មកបងបាទទី4ទី5ទី6ទី7ហើយសាលាខាងរៀនមានតែប្រហែលថ្នាក់1 2 3 4 5មត្តេយ្យថ្នាក់ទី1ទី2ទី3ទី4បាទអញ្ចឹងបងប្អូនវីដេអូខ្ញុំបង្ហាញតែប៉ុណ្ណេះឯងអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូហើយបាទបើមានសទ្ធាចិត្តចង់ចូលរួមបាទចាក់ដីនៅសាលាបឋមសិក្សាបាទពោពីដើមស្ថិតនៅក្នុងឃុំរហ័សទឹកស្រុកមង្គលបុរីខេមទីមានជ័យនេះអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទលោកគ្រូបានប្រកាសនឹងតាមរយៈលេខទូរស័ព្ទខ្ញុំបាទ
ឬក៏អ្នកនៅ Facebook ខ្ញុំបាទដែលដាក់នៅលើវីដេអូខ្ញុំរួចជាស្រេចបាទជិះខ្ញុំបាទច្រើនណាស់សូមគុណបាទសូមជម្រាបលា